បាត់បង់មនុស្សជាទីស្រឡាញ់ក្នុងក្រុមគ្រួសារតែមួយនាក់ប៉ុណ្ណឹងតើញាតិញោមមានសេចក្តីទុក្ខប៉ុណ្ណាគឺទុក្ខពន់ពេកមិនអាចកណនាបានចុះយើងគិតពិចារណាទៅថយក្រោយបន្តិចត្រង់ដែលញាតិញោមតែងតែបានស្ដាប់ពុករឿយរឿយតែងតែមានការចងក្រងហើយជាភាពយន្តជាដើមដែលដំណើររបស់បណ្ណាចារធិរីណាញាតិញោមបណ្ណាចារធិរីអញ្ចឹងបណ្ណាចារធិរីគឺកើតនៅក្នុងត្រកូលកហបតីជាអ្នកមានទ្រព្យស្ដុកស្ដំយូរក៏ប៉ុន្តែព្រោះតែសេចក្តីស្រឡាញ់ស្នេហានេះសេចក្តីស្រឡាញ់ស្នេហាជាមួយនឹងអ្នកបំរើជាមួយនឹងអ្នកបំរើក៏ព្រមព្រៀងព្រមព្រៀងគ្នាស្រឡាញ់គ្នាដល់ទៅឪពុកម្ដាយជាកហបតីជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំក៏មិនព្រមឲ្យនាងបណ្ណាចារនោះបានគ្នាទេក៏ប៉ុន្តែព្រោះតែសេចក្តីស្រឡាញ់ឲ្យយើងហើយបណ្ណាចារធេរីកូនជាអ្នកមានផងក៏ឪពុកម្ដាយមិនសូវឲ្យដើរចេញទៅណាក្រៅឆ្ងាយអីញាតិញោមមិនសូវឲ្យចេញដំណើរទៅណាឆ្ងាយទេឲ្យនៅផ្ទះដើម្បីអាហាត់ពុតក្នុងដំណើរការគ្រប់គ្រងទ្រព្យសម្បត្តិនឹងឯងណាញាតិញោមដល់តែពេលនេះមិនដែលឃើញបុរសណាផ្សេងមិនដែលឃើញអ្នកណាផ្សេងក្រៅអំពីវានុបដែលជាអ្នកបម្រើនេះទេដល់តែពេលបង្ចេះបង្កើតនៃសេចក្តីស្នេហាក៏ចាប់ផ្ដើមស្រឡាញ់គ្នាជាមួយនឹងមានុបដែលជាអ្នកបម្រើនេះណាជាអ្នកបម្រើដល់តែពេលរួចក៏បានស្រឡាញ់គ្នាព្រមព្រៀងគ្នាជ្រុលជ្រុលខ្លួនខ្លាចឪពុកម្ដាយដឹងណាញាតិញោមខ្លាចឪពុកម្ដាយដឹងក៏មិនដឹងធ្វើយ៉ាងម៉េចក៏ព្រមព្រៀងនាំគ្នារត់ណារត់តាំងពីអឺធ្វើដំណើរឆ្លងស្ទឹងអចរវតីធ្វើដំណើរទៅឆ្លងពីត្រើយមកខាងទៅត្រើយមកខាងពេលដែលធ្វើដំណើរទៅហ្នឹងទឹកស្ទឹងមិនទាន់ជាឡើងអីទេនេះដូចជាយើងសពថ្ងៃទឹកស្ទឹងសែនរបស់យើងអញ្ចឹងកំពុងតែនៅតិចតិចស្មើជង្គង់ខ្លះស្មើស្មងខ្លះស្មើកំដងខ្លះអាចនឹងធ្វើដំណើរឆ្លងទៅបានទៅរស់នៅជាមួយគ្នាមិនបានប៉ុន្មានផងក៏ចាប់ផ្ដើមមានផ្ទៃពោះមានកូនមានកូនទី1នឹងក៏រស់នៅជាមួយគ្នាដោយមុខរបរកាប់អុសចិញ្ចឹមជីវិតអីអញ្ចឹងទៅដល់តែពេលក្រោយមកទៀតនាងបណ្ណាចារធិរីចាប់ផ្ដើមមានគភ៌កូនទី2នេះដល់តែពេលកូនទី2នេះញាតិញោមពេលដែលគ្រប់ទសមាសបានន័យថាកូនហ្នឹងគ្រប់ខែនឹងប្រសូតចាកចេញពីអូតូក៏ប៉ុន្តែថ្ងៃដែលនាងប្រសូតបុត្រនេះឯងគឺជាថ្ងៃមួយដែលធ្វើឲ្យមានភាពកើតទុក្ខខ្លាំងជាទីបំផុតប្តីចេញទៅរកអស់ដើម្បីយកមកដុតភ្លើងឆ្អើរប្រពន្ធកូនខ្ចីនោះដល់តែពេលទៅក្នុងយប់នឹងឯងភ្លៀងផងខ្យល់ផងធ្វើឲ្យខ្លួននឹងមិនអាចនឹងមកទួមវិញបានក៏សុខចិត្តទៅពួនជ្រកនៅគៀនដំបងក្បែរដើមឈើមួយកន្លែងធំស្រាប់តែមានពុះវែកមួយទឹកភ្លៀងមកក៏កាន់តែឡើងខ្លាំងទៅទីកន្លែងហ្នឹងដំបងទួលខ្ពស់ពុះវែកនោះក៏ទៅសង្ងំនៅទីកន្លែងហ្នឹងដែរដល់តែពេលទៅយកមកស្រាប់តែពុះវែកនោះចេញមកចឹកប្តីរបស់នាងបណ្ណាចារដែលជាមេនុនោះស្លាប់នៅទីនោះទៅនាងសុកចិត្តនៅទ្រាំឈឺពុះ ប្រសូតបុត្រតែម្នាក់ឯងញាតិញោមត្រមៃមើលតើញាតិញោមនេះដែលជាញោមស្រីស្រីនេះពេលដែលប្រសូតបុត្រកើតកូនតែម្នាក់ឯងបែបនេះតើមានសេចក្តីទុក្ខយ៉ាងណាញោមមានសេចក្តីទុក្ខយ៉ាងណាសេចក្តីទុក្ខវាខ្លាំងពន់ពេកមិនអាចកណនាបានគឺធំជាងមហាសមុទ្រហេតុដូច្នេះហើយបានជាចាស់ចាស់លោកឲ្យឈ្មោះថាកាយឆ្លងទន្លេឬកាយឆ្លងទន្លេជួនក៏ឆ្លងផុតទៅជួនក៏ឆ្លងមិនផុតទៅពេលដែលកូនប្រសូតរួចហើយញាតិញោមដល់ដល់ពេលនោះបណ្ណាចាបាត់ប្តីយូរពេកចាំមើលបាត់ចាំមើលបាត់មិនឃើញក៏សម្រេចចិត្តទាំងខ្លួនទៅសរសៃខ្ចីនេះទៅរកមើលប្តីស្រាប់តែឃើញប្តីហាដេកស្លាប់ដល់គៀនដំបងបានទៅហើយដល់ពេលអញ្ចឹងមិនដឹងថាធ្វើយ៉ាងម៉េចក៏រៀបចំទុកដាក់បញ្ចុះសពប្តីនឹងរួចរាល់ហើយក៏សម្រេចចិត្តថាអស់អស់ពីប្តីហើយអញ្ចឹងពៀននរណាជាទីពឹងគេទេសុខចិត្តមកផ្ទះសុខចិត្តមកផ្ទះវិញតល់តែពេលមកវិញគិតថាអឺនឹកឪពុកនឹកម្ដាយផងសុខចិត្តយកកូនទាំងពីរនេះធ្វើដំណើរមកកាន់ផ្ទះសំបែងវិញដល់តែពេលធ្វើដំណើរមកតាមផ្លូវមកដល់ស្ទឹងទឹកស្ទឹងវាភ្លៀងពីយប់ផងធ្វើឲ្យទឹកស្ទឹងនឹងឡើងពេញព្រៀបស្ទឹងតែម្ដងដល់តែពេលដូច្នោះមិនដឹងថារកវិធីណាចម្លងកូននេះយោមចម្លងកូននេះឲ្យឆ្លងផុតអំពីស្ទឹងនេះបានក៏សម្រេចចិត្តថាអើយកម្ដងមួយទៅទុកអាកូនដែលទៅតែកើតកូនខ្ចីដែលទៅតែកើតនៅក្រហមនេះទុកនៅត្រើយម្ខាងចម្លងអាកូនដែលប្រហែលជាអាយុ5 6ឆ្នាំអីប៉ុណ្ណឹងទេដល់តែពេលចម្លងមកត្រើយម្ខាងទៀតចម្លងរួចហើយឲ្យអាកូននេះនៅចាំនៅត្រើយម្ខាងនេះនាងធ្វើដំណើរទៅយកកូនទី2ដែលជាកូនខ្ចីនោះដើម្បីឆ្លងទឹកយកមកមកកាន់ត្រើយម្ខាងទៀតដល់តែពេលនោះឯងមិនដឹងជាចៃដន្យអីសัตว์ឥន្ទ្រីឬក៏ខ្លែងមិនដឹងថាមកពីណាយោក៏ស្វែងរកចំណីងាកទៅឃើញអាកូនខ្ចីនេះឃើញក្រហមក្រហមស្មានតែដុំសាច់ដល់ដល់ពេលអញ្ចឹងត្រាំតពួយចុះមកឆាបយកអាកូននឹងទៅបាត់ទៅនាងឃើញសัตว์ខ្លែងឆាបកូនដូច្នេះលើកដៃរាដើម្បីដេញសัตว์ខ្លែងកុំឲ្យឆាបកូនខ្ចីទៅអាកូនដែលប្រហែលជាអាយុ5 6ឆ្នាំប៉ុណ្ណឹងស្មានតែម្ដាយហាវក៏ចុះមកចុះមកទឹកស្ទឹងវិញចុះមកកាន់ទឹកស្ទឹងវិញអាទឹកស្ទឹងហ្នឹងហូរខ្លាំងក៏គួចយកកូនហ្នឹងទៅបាត់ទៅទេតើសេចក្តីទុកយ៉ាងណាញាតិញោមធ្វើដំណើរពេលហ្នឹងគឺនាងមិនទាន់ជាតក់ស្លុតអីប្រហែលទេនៅធ្វើអារម្មណ៍ទុកចិត្តខ្លួនឯងបានតែដល់តែពេលនាងធ្វើដំណើរមកដល់ផ្ទះវិញដល់ពេលនោះប្តីក៏ស្លាប់កូនមួយត្រូវខ្លែងឆាបកូនមួយទៀតត្រូវទឹកគួយយកទៅបាត់ដល់តែពេលមកដល់ផ្ទះវិញភ្លៀងពីយប់ខ្លាំងទៅក៏ធ្វើឲ្យអាខ្យល់នេះបក់បោកដួលផ្ទះសង្កត់ឪពុកនិងម្ដាយព្រមទាំងបងប្រុសមួយទៀតស្លាប់នៅក្នុងកំណួននៃផ្ទះនោះបានទៅអ្នកនៅចិត្តខាងក៏គេរៀបចំទុកដាក់ហើយអស់នាងមកដល់ត្រាប់តែសួរគេឯងតាមផ្លូវនឹងក៏គេប្រាប់ថាប្តីរបស់នាងឪពុកម្ដាយរបស់នាងព្រមទាំងបងប្រុសនឹងត្រូវខ្យល់បក់បោកដួលផ្ទះសង្កត់ស្លាប់បាត់អស់ហើយនាងក៏អត់ទាន់ជឿដែរញោមនាងអត់ទាន់ជឿទេនាងធ្វើដំណើរមកដល់វិញគឺមកដល់ក៏ឃើញ បាត់ផ្ទះបាត់ផ្ទៃផ្ទីអស់ឪពុកម្ដាយបងប្រុសត្រូវស្លាប់បាត់អស់ចាប់ផ្ដើមពេលហ្នឹងនាងឆ្លក់វង្វេងភ្លេចស្មារតីធ្វើឲ្យតក់ស្លុតវង្វេងរត់ចេញពីភូមិមួយទៅភូមិមួយចេញពីភូមិមួយទៅភូមិមួយរហូតដល់អស់សម្លៀកបំពាក់អាក្រាតកាយអស់សម្លៀកបំពាក់អាក្រាតកាយធ្វើដំណើរទៅតាមផ្លូវរហូតដល់ក្រុងសាវត្ថីណាញាតិញោមចេញពីក្រុងសាវត្ថីនឹងរហូតទៅដល់ពារាណសីណាធ្វើដំណើរទៅរហូតដល់ពារាណសីតដល់ក្រុងពារាណសីចៃដន្យអីឧបនិស្ស័យមានផលបុណ្យមានក៏នាំនាងនឹងឲ្យចូលទៅកាន់វត្តចេតពុនព្រះសម្មាសម្ពុទ្ធព្រះអង្គកំពុងតែសម្ដែងធម៌នេះកំពុងតែសម្ដែងធម៌កកដោយមកកំពុងសម្ដែងអញ្ចឹងញាតិញោមកំពុងស្ដាប់បរិស័ទទាំងឡាយកំពុងតែស្ដាប់នៅទីនោះក៏នាងរត់ចូលទៅចំណោមបរិស័ទកំពុងតែស្ដាប់ធម៌ក៏គេហាមឃាត់អត់ឲ្យចូលទៅទេព្រោះនាងអាក្រាតកាយដល់តែពេលព្រះសម្មាសម្ពុទ្ធបងប្រាប់បរិស័ទដែលនៅស្ដាប់ធម៌នឹងថាសូមអ្នកទាំងឡាយបើកផ្លូវឲ្យនាងចូលវត្តបានបរិស័ទបើកផ្លូវឲ្យបណ្ណាចារចូលទៅរៀងចិត្តព្រះសម្មាសម្ពុទ្ធបន្តិចបានព្រះអង្គថាមនាលនាងបណ្ណាចារចូលនាងមកចិត្តតថាគតមកក្បែរតថាគតមកត្រាស់បណ្ណាចារធេរីយំពេលហ្នឹងដឹងខ្លួនភ្ញាក់ខ្លួនព្រឹកថាអូមានអ្នកនៅស្គាល់អាត្មាអញដែរតើមានគេស្គាល់អញដែរដឹងខ្លួនពេលហ្នឹងមើលខ្លួនឯងអាក្រាតកាយអស់សម្លៀកបំពាក់ពីខ្លួនបានមានលោកម្នាក់កំពុងតែស្ដាប់ធម៌នៅក្បែរហ្នឹងកំពុងតែពៀនាកម្មាហ្នឹងក៏ងាកទៅឃើញនាងអាក្រាតកាយយកអាកម្មាដែលខ្លួនកំពុងពៀនាហ្នឹងយកទៅដណ្ដប់ឲ្យនាងទៅហើយក៏ព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាមនាលនាងបណ្ណាចាធិរីនាងមនាលនាងបណ្ណាចាជាសេដ្ឋីបុត្រសេដ្ឋីបុត្រីនាងមិនមានតែជាតិនេះទេគ្រប់ជាតិច្រើនជាតិអនេកបកាណាស់មកហើយដែលត្រូវបែកបាក់ណាត្រូវបែកបាក់និរាសពីក្រុមគ្រួសារត្រូវប្រត់ឪពុកប្រត់ម្ដាយប្រត់បងប្រត់អូនហ្នឹងមិនមែនតែជាតិហ្នឹងទេច្រើនជាតិណាស់មកហើយនេះសោបញ្ជាក់ឲ្យឃើញថាអ្នកណាក៏ដោយញាតិញោមកើតមកនៅក្នុងលោកនេះហើយក៏គង់តែមានការប្រត់ប្រាស់បងប្រត់ប្រាស់អូនក្រុមគ្រួសារដូចជាអាត្មាជាដើមឪពុកស្លាប់ចោលតាំងពីអាយុ8ឆ្នាំញោមរស់នៅជាមួយនឹងម្ដាយខំប្រឹងសិក្សារៀនសូត្រឪម្ដាយក៏អស់សមត្ថភាពនៅក្នុងការឲ្យរៀនត្រឹមតែថ្នាក់ទី8កាលលោកប្រឡងនិប្លូមហើយប៉ុណ្ណោះពេលហ្នឹងក៏អស់សមត្ថភាពនៅក្នុងការឲ្យកូនរៀនហើយក៏សម្រេចចិត្តនឹងចេញដើររកទ្រព្យសម្បត្តិដើម្បីផ្គត់ផ្គង់ក្រុមគ្រួសារនេះជីវិតនេះគឺលំបាកប្រកបដោយសេចក្តីទុក្ខបែបនេះឯងអញ្ចឹងញាតិញោមជាពុទ្ធបរិស័ទទាំងឡាយបណ្ណាចាធិរីពេលដែលនាងបានស្ដាប់ព្រះធម៌ហើយកុំតែមានព្រះធម៌ទេញោមកុំអីមិនដឹងថាបណ្ណាចាធិរីទៅជាយ៉ាងណាទេពេលដែលនាងបានស្ដាប់ធម៌រួចហើយពេលនោះឯងនាងបានសម្រេចសោតាបានសម្រេចសោតាពេលដែលបានសម្រេចសោតាហើយបានព្រះសម្មាសម្ពុទ្ធឲ្យបួសដល់ក្នុងសំណាក់នៃភិក្ខុនេះទៅដល់តែពេលនាងបានសម្រេច